សូមជូនរឿងកម្ពូលវីរៈនារីតិចពែវៈចង្កៀងវេទមន្ត អូនតែទៅស្រុកគេអី អេអូយប៉ែនោះជីស្អីគេទៅស្រុកក្រៅនោះឬសូទឹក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 បងអូនទៅស្រុកក្រៅអើយទឹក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 ទៅហើយវាជីស្អីទៅឆ្ងល់ឬសូទឹកទឹកនោះ ទៅយេសតែប៉ុណ្ណេះហាបានខកទៅប្តីហើយ អើគិតតែ yes នឹងទៅអាមិនបាច់ងាកក្រោយងាកអីមើលថាគេទៅបាត់ឬនៅទេណាគ្រាន់តែទឹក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  yes គេទៅបាត់ហើយអឺ Hello ប្តីថ្ងៃហ្នឹងអូនស្អាតអត់ អឺហ្នឹងហើយប្រពន្ធសម្លាញ់ស្អាតណាស់ប្រពន្ធនឹងដូចព្រាយអឺហើយសក់ឡើងកញ្ញាស់ អឺមិនប្តីខ្ញុំមកទៅជាអញ្ចឹងខ្ញុំមកនឹកស្មានដល់ដល់ទេ អូវាមិនដែលទេមិនជឿទេក្នុងបន្ទប់ជាមួយគ្នាឈោចងាយ1ម៉ែត្រពីគ្នាសោះមិននិយាយអត់លឺទេនេះហើយតួស្រីនេះល្អលងលឺលឺបដាវនេះ ខ្ញុំមកនឹកស្មានដល់ដល់ទេខ្ញុំមកក្តុកក្តួលខ្លាំងណាស់ មែនហើយខ្ញុំក៏ក្តុកក្តួលដែរនិយាយរូបក្តុកក្តួលដល់អូខេកុំឲ្យក្តុកក្តួលពេកមកញ៉ាំជីនរ៉ូអីតោះដាក់មកតយ អូយស្អាតណាស់អូនអើយថ្ងៃហ្នឹងអូនឯងចង់សក់ទីទុយមើលទៅលខ្ជូតហ្មងណា ឆេញអ្នកក្នុងទូរស័ព្ទដល់ហើយលោកអើយតែមើលមិនឃើញស្អាតនោះលោកដូចធ្មប់នោះអឺចេះតែចេះតែចាញ់ពាក្យបញ្ចោរបស់វាទៅប្រុសព្រាននោះអូយសក់លងដូចធ្មប់វាមើលឃើញមើលថាស្អាតដល់ហើយ មិនឲ្យខ្ជូនមិនបើថ្ងៃហ្នឹងអូនតែងខ្លួនណាសម្រាប់តែបងឯងម្នាក់អីបែបស្រី girly girly អីចឹងណា អើឯងមើលអាប៉ែហ្នឹងដូច girly មែនតាអូខេបើសិនជាអូនជា girly baby មកញ៉ាំជីនរ៉ូជាមួយបងទេតោះមកបងចាំ អុយបងអុយបងឯងបោះធម្មតាបានតែចាំបាច់គប់អឺខ្ញុំភ័យណាអឺអុយអឺហើយលេងយកចង្វាមកវាយនំបដ ாய் បងប្អូនអរគ្នាអឺបងប្អូនអរគ្នាអូនំភីសានេះគេអត់លុញដៃអងណាអូគេធ្វើបែបធម្មជាតិងាប់អាលេក្រុមហ៊ុនណាលេងម៉ាក់ម៉ាក់ហ្នឹងទឹកជាលក់ឡើងខ្ចាយពេញតុកហើយហ្នឹងអាអូយមិនបានទៅយកកប៉ិតទៅចងជាប់បិជើងវិញពេលនេះអត់អីណែហើយចុះដៃនោះអត់មានចេះហាន់ចេះអីទេណោះយកទៅចងជាប់ជើងយកអាជីហ្នឹងទៅច្រាំច្រាំច្រាំជាប់ជើងចេះអឺអឺដល់កសម្រាប់ជោគភីសាអីដូចធ្លាប់ឃើញកន្លែងជាងសំណង់គេប្រើហេដូចសម្រាប់បោកអញ្ចាំងឯងអឺដល់កលេងជោគខ្វាច់យកទៅដាក់ទៅណាបាត់អូមិនជោគយកទៅដុតឬក៏បោះចោលប្រាដើ ចំណុចពិសេសរបស់ធុងជូតេ M2C ដែលធ្វើឲ្យខ្ញុំលក់ដាច់ខ្លាំងជាងគេបងបងទី1ដោយសារតែសាច់ជ័ររបស់ធុងជូតេ M2C គឺជាប្រភេទជ័រ ABS ជាជ័រដែលស្វិតខ្លាំងមែនទែនជ័រដែលគេយកទៅធ្វើជាគ្រឿងបំណះរបស់រថយន្តជាតិអញ្ចឹងវាស្វិតល្អណាស់បងបងបាទបងបងចំណាយតែម្ដងឯងប្រាប់បានរាប់ឆ្នាំធុងមួយហ្នឹងបងបងបាទហើយសម្រាប់ logo គេគឺជាប្រភេទ logo ផុស M2C ស្អាតមែនទែន។